បើសិនជាអ្នកជាអ្នកលក់គ្រូសង់ទស្សនាវីដេអូនេះរហូតដល់ចប់ខ្ញុំនឹងចែករំលែកពីវិធីធ្វើឲ្យមានភ្ញៀវច្រើនលក់ដាច់ជាងមុននិងអាចបើកដំណើរការបានរយៈពេលយូរមុននឹងចាប់ផ្ដើមសូមទស្សនាវីដេអូទាំង3ខាងក្រោមនេះរួចធ្វើការវិភាគតើគ្រូសង់មួយប្រភេទណាដែលមានភាពទាក់ទាញស្រស់ស្អាតនិងគួរឲ្យភ្លក់រសជាតិបន្ទាប់មកបងប្អូនចុច stop វីដេអូរួចហើយវិភាគបន្តិច ហើយបើសិនជាមិនច្បាស់អាចត្រឡប់ទៅមើលវីដេអូពីដើមដំបូងសារឡើងវិញទី1ហើយអ្វីបានជាមនុស្សភាគច្រើនឬក៏អ្នកលក់ភាគច្រើនគាត់ធ្វើឲ្យគ្រួសាររបស់គាត់មានភាពខុសប្លែកពីគ្រួសាររបស់អ្នកដទៃហើយបើសិនជាយើងចាប់ជចំណុចពិសេសរបស់គ្រួសារឃើញថាបច្ចុប្បន្ននេះមានអ្នកលក់គ្រួសារច្រើនណាស់នៅលើដងផ្លូវហើយពួកគាត់ក៏បានបើកបង្រៀនពីរបៀបដុតគ្រួសារនេះដូចគ្នាដូច្នេះហើយធ្វើឲ្យទីផ្សារមានការប្រកួតប្រជែងខ្លាំងតើហេតុផលអ្វីដែលធ្វើឲ្យគ្រួសាររបស់យើងមានភាព unique ខុសប្លែកពីអ្នកដទៃហើយអាចធ្វើឲ្យអតិថិជនញ៉ាំគ្រួសាររបស់យើងជាប្រចាំទី1រសជាតិហើយអ្វីបានជារសជាតិសំខាន់រសជាតិអាចធ្វើឲ្យអតិថិជនភ្លក់ម្ដងហើយជាប់ចិត្តជាពិសេសគឺរសជាតិថ្មីថ្មីប្លែកដូច្នេះហើយការច្នៃអ្វីប្លែកការរៀបចំគ្រឿងផ្សំក៏ដូចជាការដាក់បញ្ចូលគ្នានៃគ្រឿងផ្សំផ្សេងៗគឺត្រូវតែធ្វើឲ្យប្លែកដើម្បីឲ្យអតិថិជនរបស់យើងនឹងមានអារម្មណ៍មួយថាថ្ងៃនេះក៏ភ្លក់រសជាតិមួយនេះតើថ្ងៃស្អែកគាត់នឹងបានភ្លក់រសជាតិថ្មីដែរឬទេទី2ពណ៌ការតុបតែងប្រភេទខុសគ្នាដែលធ្វើឲ្យទាក់ទាញចំណាប់អារម្មណ៍របស់អតិថិជនចាស់និងថ្មីអញ្ចឹងហើយការតុបតែងនៅខាងលើអាក្រូសង់មិនត្រឹមតែការដុតនោះទេធ្វើម៉េចឲ្យវាក្រហមមើលទៅគួរឲ្យចង់ញ៉ាំក៏ប៉ុន្តែបើសិនជាយើងមានបន្ថែមដូចជាមច្ឆាពណ៌បៃតងឬក៏មានជាឆូក្លាតពណ៌សយើងបន្ថែមពីលើដូចនៅក្នុងវីដេអូហ្នឹងគឺវាមានភាពទាក់ទាញមួយយ៉ាងទៀតដែលធ្វើឲ្យអតិថិជនហ្នឹងគាត់ចង់ផ្លាស់ប្ដូរឬក៏ចង់ភ្លក់រសជាតិថាតើអ្វីដែលថ្មីឬក៏មុខ menu ដែលថ្មីនោះវាមានរសជាតិយ៉ាងម៉េចដែរទី3ការលាយគ្រឿងផ្សំ cream texture contrast របស់នំរបស់យើងហ្នឹងតើវាមានភាពខុសគ្នាពីរបស់អ្នកដទៃដូចម្ដេចនំស្រួយឬអត់ពេលខ្លះយើងទៅទិញនំរបស់យើងនឹងវាស្វិតពេកវាមិនស្រួយវាមិនឆ្ងាញ់ហើយបើសិនជាយើងគាត់ពិសាជាមួយកាហ្វេពេលខ្លះវាអត់ស៊ីជាមួយគ្នាកាហ្វេទៅផ្សេងអាគ្រូសង់របស់យើងទៅផ្សេងទី4ហ្នឹងគឺរស់រាយរាក់ទាក់បុគ្គលិកហើយបើសិនជាមានបុគ្គលិកស្អាតឬតែប្រសើរបុគ្គលិកត្រូវចេះសួរនាំភ្ញៀវករណីមានភ្ញៀវច្រើនត្រូវចេះអធ្យាស្រ័យឲ្យភ្ញៀវរងចាំបន្តិចសិនរងចាំរហូតដល់វេនគាត់ទោះបីជាអាគ្រូសង់ឆ្ងាញ់ប៉ុណ្ណាក៏ដោយឬក៏អ្នកទិញគ្មានលុយប៉ុណ្ណាក៏ដោយគាត់មានលុយត្រឹមតែទិញអាគ្រូសង់មួយឬក៏គ្រូសង់មួយពេលខ្លះបើសិនជាបុគ្គលិករបស់យើងមិនមានភាពរួសរាយរាក់ទាក់នោះទេថ្ងៃក្រោយក៏